សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹង Channel សំចម្រើនសាជាថ្មីតកតងជាមួយនឹងមេរៀន Excel 2010ហើយថ្ងៃនេះខ្ញុំលើកយកចំណុចមួយដែលតកតងជាមួយនឹង VLOOKUP ហើយនៅពេលដែលយើងប្រើរូបមន្ត VLOOKUP ហើយវានឹងចេញអក្សរ NA តែយើងត្រូវដោះស្រាយយ៉ាងម៉េចអញ្ចឹងចំណុចនេះខ្ញុំនឹងដោះស្រាយនៅក្នុងមេរៀនវីដេអូនេះហើយតកតងជាមួយនឹងការដោះស្រាយទៅលើចំណុចនេះគឺជាទូទៅនៅពេលដែលយើងវាអសរ search នៅត្រង់ចំណុចនេះមេរៀនមុននិយាយពី VLOOKUP ហើយ search ហើយកំណត់រូបមន្តហើយមេរៀននេះគឺខ្ញុំចង់ដោះស្រាយបញ្ហាដូចនៅពេលដែលយើងអត់បញ្ចូលទិន្នន័យនៅក្នុង cloud នៅយើងបាន enter ហើយយើងប្រើរូបមន្តទៅលើ VLOOKUP នេះ VLOOKUP នៅពេលដែលយើងប្រើវាចេញរូបមន្តបែបនេះនេះជារូបមន្តដែលយើងត្រូវរកប៉ុន្តែនៅពេលដែលយើងអត់បានបញ្ចូលទិន្នន័យសោះវានឹងចេញ number ហើយ NA not available អញ្ចឹងបើសិនជាចេញ not available បែបនេះពេលខ្លះឯកសាររបស់យើងនៅពេលដែលយើង print ឬក៏នៅពេលដែលវាអត់មានទិន្នន័យអីផ្សេងផ្សេងវាបង្ហាញចេញ NA អញ្ចឹងវាមិនល្អអញ្ចឹងនៅពេលដែលយើងចង់បំបត្តិវាតើត្រូវធ្វើយ៉ាងម៉េចអញ្ចឹងតកតងជាមួយនឹងមេរៀនហ្នឹងគឺខ្ញុំចង់បង្ហាញលោកអ្នកហើយសូមតកតងសូមផ្សាយពាណិជ្ជកម្មបន្តិចតាសូមកុំភ្លេចចុច Subscribe នឹង Channel របស់ខ្ញុំបាទផងហើយតកតងជាមួយនឹង Share វីដេអូអីផ្សេងផ្សេងណា Share ហើយ Like លើវីដេអូហ្នឹងផងដើម្បីជួយចែកមែកទាំងអស់គ្នាព្រោះតកតងជាមួយនឹងមេរៀនទាំងអស់នេះគឺខ្ញុំព្យាយាមធ្វើដោយយកចិត្តទុកដាក់ហើយចង់ឲ្យខ្មែរដែលជាក្មេងៗចំនួនក្រោយយើងហ្នឹងគឺគាត់សិក្សារៀនសូត្រដោយស្វ័យសិក្សាណាគាត់អាចស្រាវជ្រាវបានគិតថាវាជាដំណើរការនៃការដំណើរការនៃការដោះស្រាយបញ្ហាដោយខ្លួនឯងអញ្ចឹងគាត់អាចស្វែងរកព័ត៌មាននៅក្នុង YouTube នៅក្នុងអីហ្នឹងដើម្បីគាត់សិក្សារៀនសូត្របន្ថែមបំពេញបន្ថែមសម្រាប់ខ្លួនគាត់ខ្លាយទៅជាអ្នកជំនាញអញ្ចឹងសូមកុំភ្លេចជួយ Share ទាំងអស់គ្នាផងបាទឥឡូវចូលត្រឡប់មកមេរៀនយើងវិញគឺយើងដើម្បីដោះស្រាយទៅលើបញ្ហាព្រោះក្លោនេះគឺយើងអត់មានដាក់អីទេនៅពេលដែលយើង search Ali search Davi ចុះ Davi នេះនៅពេលដែល Davi ចុចមកកន្លែងទាំងអស់នេះគឺចេញទាំងអស់នេះ Davi ហើយ first name Da ហើយ job គាត់គឺ marketing email គាត់មានហើយ phone number អញ្ចឹងនៅពេលដែលយើងអាចយើង search ឈ្មោះមួយណា search the last name របស់គាត់គឺយើងដឹងពីតកូលយើងដឹងពីទូរនីតិយើងដឹងពីអ៊ីមែលយើងដឹងពី phone number អានេះគ្រាន់តែជាលក្ខណៈនៃការកំណត់ទៅលើនៃការគ្រប់គ្រងបុគ្គលិកអញ្ចឹងនៅពេលដែលយើងកំណត់ខ្លឹមសារព័ត៌មានទាំងឡាយណាដើម្បីឲ្យយើងស្វែងរកនោះវានឹងចេញឲ្យដាក់រូបមន្តតាមនឹងមកតែបើសិនជាបុគ្គលិកយើងថាគ្រប់គ្រងបុគ្គលិកវាមានតន័យច្រើនច្រើននឹងអស់តកតងជាមួយនឹងបុគ្គលិកមួយអញ្ចឹងយើងត្រូវធ្វើតារាងនោះពេញតែអ្វីដែលយើងចង់បានយើងប្រើរូបមន្ត VLOOKUP នេះដើម្បីរកប៉ិនខណៈពេលនេះយើងចង់ដោះស្រាយនឹងគឺនៅពេលដែលចេញ NA បើចេញ NA បែបនេះតើត្រូវធ្វើម៉េចអូខេអញ្ចឹងចំណុចដែលសំខាន់នោះគឺយើងត្រូវប្រើរូបមន្តមួយទៀតគឺថា if error if error បើសិនជា error ឲ្យវាចេញអីអូខេអញ្ចឹងនៅពេលដែលចេញ NA ហ្នឹងគឺសូមបញ្ជាក់ម្ដងទៀតនៅពេលដែលចេញ NA នេះនេះចេញសញ្ញាឧទានវាថា error នេះគឺថា value not available error នេះចំណុចដែលសំខាន់ហ្នឹងណា value not available we error អញ្ចឹងដើម្បីដោះស្រាយអាហ្នឹងយើងត្រូវប្រើរូបមន្ត if ហ្នឹង if error បើ if error បើ we error ត្រូវធ្វើម៉េចអូខេif error if error if error តម្លៃរបស់ if error គឺនេះ value ក្បៀស value if error នេះបើសិន if error បើសិនជាអាម្ដុំនៃ VLOOKUP នឹង error នេះរួច comma មកបើសិនជាម្ដុំ VLOOKUP នឹង error ឲ្យវាចេញឲ្យ value if error ខ្ញុំឲ្យវាចេញ0មានន័យថាអត់មានទិន្នន័យនឹងហើយវាជៀសផុតពីចំណុច error នៃនេះចំណុច Q កន្លែងនេះ Q ជ្រុងជ្រុងហ្នឹងហ្នឹងបិទមកកញ្ចក់មកវិញ enter បាទតបមកវាចេញ0បើ if error នេះដូចគ្នា
if error bật máu cứ bia sửa bật nó cứ chọn màu bình mà ai chân tự ngọt nếu khi nó ca đọc sửa tự lưu bằng hà nó cứ bà rụp một này ai if error bật nó cứ chọn màu bình bia sốn và enter đi đôi kia if error bạn có cái chọn nào biết sơ rổ bật vào bình bờ vì miền error bảy nút ấy bị tránh sơ rổ ok chẳng là pe để dừng vái có ở miền cha thì bố lại quay rật thả rật thả ta cô hà account hay gmail phone number này chẳng chừng ai đặt lại bạn lúc với khơi vì chân đi tận đại chân sồn là đại bà chân dương ai đó sai bà này đòi là cái nạn này cả đó sai nộp để dương prà rụp muốn vì lục áp nộp để tên này ăn miếng tên này trốn vì là chân number of an a bà ở quân trang chúng tôi cả tam đan tu sanh video merin tại tàu chúng tôi nhận microsoft excel hay nâng miền video merin tại tàu chúng tôi nâng word chúng tôi nâng powerpoint đầu tay tiền bà số complete cho subscribe cho nâng channel chúng bà